សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលានេះជាកម្មវិធីផ្សាយ Vuthu Azizi Serai នេះជាកម្មវិធីផ្សាយរបស់ Vuthu Azizi Serai ជាភាសាខ្មែរ Vuthu Azizi Serai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទផ្សាយផ្ទាល់ពីរដ្ឋធានី28ខែកក្កដាគ្រិស្តសករាជ2018បាទនារីត្រីនេះអាស៊ីសេរីមានរៀបចំកម្មវិធីផ្សាយបន្ថែមពីពេលនេះរហូតដល់ម៉ោង12យប់ម៉ោងនៅប្រទេសកម្ពុជាបាទនៅក្នុងកម្មវិធីផ្សាយពិសេសនេះយើងនឹងនាំជូនលោកអ្នកនាងកញ្ញានៅព័ត៌មានសំខាន់ៗមួយចំនួនទាក់ទងទៅនឹងការបោះឆ្នោតនៅកម្ពុជាដែលនឹងចាប់ផ្ដើមនៅថ្ងៃស្អែកនេះយើងនឹងមានសេចក្តីរាយការណ៍អំពីសកម្មភាពបដកម្មរបស់ពលរដ្ឋខ្មែរដែលនៅមានសេរីភាពពេញលេញនៅក្រៅប្រទេសដែលកំពុងធ្វើឡើងនៅតាមបណ្ដាប្រទេសមួយចំនួនដូចជានៅប្រទេសកូរ៉េខាងត្បូងជប៉ុនអូស្ត្រាលីសហរដ្ឋអាមេរិកកាណាដានិងបារាំងជាដើមយើងក៏នឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយអ្នកនយោបាយអ្នកវិភាគមួយចំនួនជុំវិញទស្សនៈរបស់លោកស្រីទាំងអស់នោះតាក់ទងទៅនឹងការបោះឆ្នោតនៅកម្ពុជាផងដែរក៏ប៉ុន្តែជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅសកម្មភាពបដកម្មពលរដ្ឋខ្មែរនៅក្រៅប្រទេសបកកាន់អំណាចប្តឹងតំណាងរាស្ត្រនិងចៅសង្កាត់ជាប់ឆ្នោតរបស់បកប្រឆាំងនៅខេត្តស្វាយរៀងករណីបង្ហោះសារបរិយាមដៃសាទតំណាងរាស្ត្រសហរដ្ឋអាមេរិកព្រមានពីការកាត់ផ្តាច់ទំនាក់ទំនងពាណិជ្ជកម្មជាមួយកម្ពុជាប្រជាពលរដ្ឋមួយចំនួនបាននាំគ្នាទៅលេងស្រុកកំណើតនិងដើរកំសាន្តដោយផ្តាច់ញាចិត្តមិនទៅបោះឆ្នោតរួមនឹងព័ត៌មានមួយសំខាន់សំខាន់មួយចំនួនទៀតបាទលោកនៅនឹងជាទីមេត្រីពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីចំនួន3រដ្ឋបាននាំគ្នាធ្វើបាតកម្មនៅតាមរដ្ឋរបស់ពួកគេដែលកំពុងរស់នៅក្នុងថ្ងៃទី28ខែកក្កដានេះប្រឆាំងការបោះឆ្នោតនៅកម្ពុជាដែលពួកគេចាត់ទុកថាជាការបោះឆ្នោតคล้ายๆនិងទាមទារឲ្យដោះលែងលោកកឹមសុខាពួកគេក៏បាននាំគ្នាដាក់ញត្តិទៅរដ្ឋាភិបាលអូស្ត្រាលីស្នើគុំឲ្យទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាបាទពីរដ្ឋធានី Washington លោកតាំងសារដាមានសេចក្តីរាយការណ៍អំពីរឿងនេះសន្ធឹកសម្រាប់ក្រុមបាតកោលន់លើកងរំពងចេញពីកន្លែងពួកគេប្រមូលផ្ដុំធ្វើបាតកម្មការធ្វើបាតកម្មនេះពលរដ្ឋខ្មែរក្នុងទីក្រុងស៊ីដនីទីក្រុងមែលប៊នទីក្រុងអាដាលេដនិងនៅតាមបណ្ដាទីក្រុងផ្សេងៗមួយចំនួនទៀតក្នុងប្រទេសអូស្ត្រាលីដែលមានអ្នកចូលរួមចំនួនជិត 2,000 នាក់ប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលថ្មីកើតក្រោយការបោះឆ្នោតអាណត្តិទី6នេះទេចង្រៃអស់ជាតិបោះឆ្នោតថ្មីចង្រៃអស់ជាតិបោះឆ្នោតថ្មីចង្រៃអស់ជាតិរៀបឲ្យស្អាតវត្តនីយតារៀបឲ្យស្អាតវត្តនីយតារៀបឲ្យស្អាតអ្នកចូលរួមធ្វើបាតកម្មនៅក្នុងទីក្រុងមែលប៊នរដ្ឋវីកតូរីយ៉ាលោកស្រីម៉ាលីឲ្យអាស៊ីសេរីដឹងថានៅរដ្ឋរបស់លោកស្រីមានក្រុមបាតកោប្រមាណ 1,000 នាក់បានចូលរួមធ្វើបាតកម្មតំណាងរាស្ត្រខ្មែរអូស្ត្រាលីប្រចាំរដ្ឋវីកតូរីយ៉ាលោកហុងលីមបានប្រាប់ក្រុមបាតកោក្នុងពេលធ្វើបាតកម្មនោះថាគណៈក្រុមបាតកោកំពុងស្រាយទៀមទាក្រសួងការបរទេសអូស្ត្រាលីបានសម្រេចជាផ្លូវការមិនបញ្ជូនអ្នកសង្កេតការរបស់ខ្លួនទៅឃ្លាំមើលការបោះឆ្នោតនៅកម្ពុជានោះទេប៉ុន្តែលោកហុងលីមនៅតែយល់ថាការសម្ដែងបែបនេះរបស់រដ្ឋាភិបាលអូស្ត្រាលីគឺអូស្ត្រាលីនៅតែបង្ហាញភាពទន់ភ្លន់ទៅរបបក្រុងភ្នំពេញនៅឡើយសម្រាប់លោកហុងលីមលោកចង់ឃើញអ្វីដែលពលរដ្ឋខ្មែរនៅអូស្ត្រាលីប្រឹងប្រែងទាមទារ
ដូច្នេះពលរដ្ឋខ្មែរចង់ឃើញរដ្ឋាភិបាលបង្ហាញឆន្ទៈរឹងប៉ឹងដោយសហរដ្ឋអាមេរិកដូច្នេះការដែលចេញមកជាសាធារណៈចេញមកជាផ្លូវការសេចក្តីថ្លែងការណ៍របស់លោកជំទាវជូលីវីសុននឹងបានហាយឃើញថាអូស្ត្រាលីយល់ថាជាការដែលមិនអាចទ្រាំបានតទៅទៀតទេគេចង់តម្រង់ជួរតាមសហរដ្ឋអាមេរិកតម្រង់ជួរតាមជប៉ុនតម្រង់ចំណែកលោកជឿយូហនអភិបាលក្រុង Springvale រដ្ឋ Victoria និយាយថាពលរដ្ឋខ្មែរមិនត្រូវការលោកហ៊ុនសែនឲ្យមកដឹកនាំប្រទេសទៀតឡើយពីព្រោះមេដឹកនាំរូបនេះប្រព្រឹត្តកំហុសម្ដងហើយម្ដងទៀតយើងទាំងអស់គ្នាមកនេះគឺយើងកាន់ទុកនៅរបៀបនៅរបបប្រជាធិបតេយ្យរបស់យើងគឺនៅថ្ងៃ29ដុល្លារនេះគឺត្រូវរលាយហើយហ៊ុនសែនចូលជួយបាតកម្មនោះក៏មានការចូលរួមពីភរិយារបស់លោកបណ្ឌិតកែមលីគឺលោកស្រីប៊ូរចនាលោកស្រីបានលើកបដាមួយដោយប្រពរដ្ឋខ្មែរនៅក្នុងស្រុកថាសូមអ្នកកែមលីនិយមកុំចូលរួមការបោះឆ្នោតខ្លាំងខ្លាយក្រៅពីការថ្លែងរបស់ពលរដ្ឋខ្មែរក្រុមអ្នកដឹកនាំបាតកម្មនិងក្រុមបាតកោក៏បាននាំគ្នាដង្ហែក្បួនក្នុងពេលហែក្បួននោះក្រុមបាតកោបានបន្លឺសំឡេងស្គរឆៃយ៉ាំនិងស្រែកទាមទារឲ្យដោះលែងលោកកឹមសុខាទៀមទារកយុទ្ធធរដល់លោកបណ្ឌិតកែមលីនិងជាងនេះទៅទៀតពួកគេស្រែកពាក្យមួយឃ្លាស្រស់ស្រស់គ្នាថាម្រាមដៃស្អាតដោះលែងសេរីភាពសាធារណមានសេរីភាពដោយការទៀមទារបស់ពលរដ្ឋខ្មែរអូស្ត្រាលីនៅទីក្រុងស៊ីដនីរដ្ឋ New South Wales ត្រូវបានសមាជិកក្រុមការងារគណៈបក្សសង្គ្រោះជាតិក្រុងស៊ីដនីលោកស្រីជីកំអានឲ្យអាស៊ីសេរីដឹងថាមានបាតកោចូលរួមជាង400នាក់ដែលខ្លឹមសារនៃការទៀមទាគឺដូចគ្នាទៅនឹងការទៀមទារបស់ពលរដ្ឋខ្មែរនៅក្នុងទីក្រុងអូស្ត្រាលីក្នុងរដ្ឋផ្សេងៗទៀតដែរបាតកោម្នាក់បានអំពាវនាវដល់ពលរដ្ឋខ្មែរនៅក្នុងស្រុកកុំឲ្យទៅបោះឆ្នោតតាមការសម្លុតគម្រាមកំហែងរបស់លោកហ៊ុនសែនលោកយល់ឃើញថាពលរដ្ឋខ្មែរដេកផ្ទះតែមួយថ្ងៃនឹងជួយជាតិរស់ឡើងវិញស្អែកនឹងកុំទៅអីសោះហើយបងប្អូនឲ្យជឿចុះប្រទេសទាំងអស់ណាមិនដែលមានដល់ប្រទេសណាដល់ឥឡូវដល់ពេលឥឡូវនេះទេប្រទេសរាប់រយប្រទេសគេជួយយើងដូច្នេះយើងខ្លួនឯងត្រូវជួយគេសុំតែឲ្យយើងនៅផ្ទះតាដូច្នេះយើងជួយខ្លួនយើងបានស្រុកយើងនៅរស់ស្រដៀងគ្នានេះដែរអ្នកដឹកនាំបាតកម្មនៅក្នុងទីក្រុង Adelaide លោកខៀវដារ៉ាបានប្រាប់ឲ្យដឹងថាមានបាតកោជាង300នាក់ចូលរួមធ្វើការទៀមទាដើម្បីបញ្ជូនសារទៅឲ្យរដ្ឋាភិបាលអូស្ត្រាលីគុំទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាលោកថាការទៀមទានោះគឺទទួលបានជោគជ័យព្រោះមានពលរដ្ឋខ្មែរចូលរួមច្រើននិងថែមទាំងមានតំណាងរាស្ត្រអូស្ត្រាលីចូលរួមថែមទៀតសូមគុំឲ្យរដ្ឋាភិបាលអូស្ត្រាលីទទួលស្គាល់លទ្ធផលរបស់ឆ្នោតនៅថ្ងៃស្អែកហើយក្រៅពីនឹងគឺដោយអំពីព្រឹត្តិការណ៍ដែលយើងកើតឡើងនយោបាយកើតឡើងមកដែលយើងស្ទះស្ទះនយោបាយដែលរដ្ឋាភិបាលហ៊ុនសែនគៀបសង្កត់សកម្មជនគៀបសង្កត់អ្នកនយោបាយហាមប្រាមអ្នកនយោបាយហើយរំលីគណៈបកសង្គ្រោះជាតិអីហ្នឹងគឺថាយើងស្ទៀមស្ទៀមយកឲ្យមកដូចដើមវិញទាំងអស់ឲ្យជាតិប្រកាយទៅធម្មតាវិញប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូយល់ឃើញថាការទៀមទានេះគឺជាការដាក់សម្ពាធទៅលើរបបលោកហ៊ុនសែនទៀមទាការប្រឆាំងទៅនឹងអ្វីមួយដែលពួកជាបរិបទមិនពេញចិត្តខ្ញុំជឿជាក់ថាពួកគាត់ត្រូវតែធ្វើហើយគួរតែធ្វើឲ្យសកម្មទៅទៀតដើម្បីជំទាស់ទៅនឹងការដឹកនាំមួយដែលយើងយល់ថាជាការដឹកនាំដែលខ្វះតម្លាភាពហើយខ្វះយុត្តិធម៌ណាហ្នឹងគឺជាសិទ្ធិបាទជាសិទ្ធិរបស់ពួកគាត់ហើយការធ្វើការទៀមទាមុនថ្ងៃបោះឆ្នោតមួយថ្ងៃនេះដើម្បីជាសារមួយប្រាប់ទៅដល់ពលរដ្ឋខ្មែរក្នុងស្រុកទុកម្រាមដៃខ្លួនឯងឲ្យនៅស្អាតស្អំកុំទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាស្អែកនេះ
ក្រៅពីពលរដ្ឋខ្មែរនៅអូស្ត្រាលីធ្វើការទាមទារដូចនេះពលរដ្ឋខ្មែរនៅប្រទេសផ្សេងៗក៏បាននាំគ្នាធ្វើបាតកម្មតាមប្រទេសរបស់ពួកគេរស់នៅដែរអង្គការសង្គមស៊ីវិលអន្តរជាតិហៅការបោះឆ្នោតថ្ងៃទី29ខែកក្កដាថាជាថ្ងៃបញ្ចុះសពលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះយើងភ្ជាប់ទៅប្រទេសអូស្ត្រាលីគឺទៅទីក្រុងមែលប៊នដែលមានអ្នកស្រីវ៉ាម៉ាលីណាហើយនិងលោកហុងលឹមកំពុងតែត្រៀមចាំឆ្លើយសំណួររបស់ខ្ញុំបាទតាក់ទងទៅនឹងការធ្វើបាតកម្មរបស់សហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីនាថ្ងៃនេះបាទខ្ញុំបាទសូមជម្រាបសួរលោកស្រីទាំងពីរអ្នកបាទបាទសូមជម្រាបសួរបាទអ្នកស្រីវ៉ាលីណាខ្ញុំឮសូថាអ្នកស្រីជួយរៀបចំធ្វើបាតកម្មថ្ងៃ28នេះដើម្បីឲ្យមានឱកាសទាន់ពេលវេលាដើម្បីទៅបោះឆ្នោតថ្ងៃស្អែកនៅប្រទេសកម្ពុជាមែនទេចាបើចឹងបាទចាយ៉ាងម៉េចដែរបាតកម្មថ្ងៃនេះនៅឯប្រទេសអូស្ត្រាលីឃើញរូបភាពឃើញគេរាយការណ៍មកដូចជាកក្រឹកកក្រែងហំហែងសម្បើមណាស់បាទចាគឺជាការបាតកម្មចូលរួមដល់ព្រឹកពេញទីលើកទី1សម្រាប់នៅទីក្រុងមែលប៊នដែលមានប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនកុះករដែលកន្លងមកមិនសូវមានច្រើនដូចថ្ងៃនេះទេទឹកលែងតែយើងទៅធ្វើរួមគ្នានៅទីក្រុងកេមរ៉ាប៉ុន្តែនេះជាលើកទី1ហើយដែលពលរដ្ឋខ្មែរនៅរដ្ឋវីកតូរីបានចូលរួមយ៉ាងច្រើនយ៉ាងសកម្មហើយខ្ញុំគិតថាមានបងប្អូនខ្លះដែលមិនធ្លាប់បានចូលរួមក៏បាត់ចូលរួមទាំងអស់គ្នាដែរថានៅថ្ងៃនេះយើងមានការសប្បាយរីករាយមែនទែនដែលយើងឃើញខ្មែរទាំងអស់គ្នាបានរួមគ្នាតែមួយយ៉ាងនេះចា៎បាទដោយពិតនឹងការដែលធ្វើបាតកម្មនេះយើងបានធ្លាប់ឃើញសន្ទុះនៃការធ្វើបាតកម្មហើយក្រោយការបោះឆ្នោតឆ្នាំ2013នៅពេលដែលពួកគាត់មានសិទ្ធិសេរីភាពនឹងគឺថាងើបឡើងសឹងតែបាក់ទីក្រុងភ្នំពេញទៅហើយកាលនោះក៏ប៉ុន្តែពេលនេះសកម្មភាពពួកគាត់នឹងមានការគៀបសង្កត់នឹងច្រើនណាស់សក្តីរាយការណ៍មកនៅថ្ងៃចុងក្រោយនេះមុននឹងដល់ការបោះឆ្នោតនេះគឺមានសក្តីរាយការណ៍មកពីគ្រប់ខេត្តខណ្ឌទាំងអស់គឺថាឥឡូវហ្នឹងគេលហូតដល់មានដាក់មេឃុំចៅសង្កាត់មេភូមិអីផងគៀងគងនឹងគ្រប់កន្លែងទាំងអស់ដើម្បីឲ្យទៅនាំគ្នាទៅបោះឆ្នោតចំណែកឯពលករខ្មែរដែលធ្វើការនៅប្រទេសថៃតាមកាសែតបាងកកប៉ុស្តិ៍ចុះផ្សាយថ្ងៃមិញហ្នឹងគឺថាមានគេទៅប្រខិតប្រខំពួកពលករនឹងនៅតាមកន្លែងធ្វើការផងគេទៅប្រខិតប្រខំគេទៅបំផិតបំភ័យបងប្អូនគាត់នៅស្រុកនឹងផងថាបើសិនជាមិនត្រឡប់ទៅបោះឆ្នោតទេនឹងគឺថាគេនឹងធ្វើទុកបុកម្នេញគេនឹងរឹបអូសយកដីធ្លីអីជាដើមខ្ញុំចង់ស្ដាប់យោបល់ទស្សនៈយោបល់អ្នកដែលនៅក្រៅប្រទេសឯនេះវិញតើនារីត្រីចុងក្រោយនេះមុននឹងគាត់ពួកគាត់ទៅបោះឆ្នោតនៅថ្ងៃស្អែកនេះតើអ្នកស្រីវ៉ាម៉ាលីណាដែលសិតតិជាជនជាតិខ្មែរហើយចាប់អារម្មណ៍ចង់ឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីនៅប្រទេសកម្ពុជាមានប្រជាធិបតេយ្យត្រឹមត្រូវទាំងលោកពូហុងលីមជាដើមនឹងមានសារអីចុងក្រោយសម្រាប់ផ្ដាំទៅពួកគាត់ដែរទេខ្ញុំចាប់ផ្ដើមពីលោកពូហុងលីមហើយបន្ទាប់មកទៀតអ្នកស្រីវ៉ាម៉ាលីណាបាទសូមអញ្ជើញលោកពូហុងលីមបាទយើងមានអារម្មណ៍ថាការដែលយើងខិតខំប្រឹងប្រែងរហូតមកហ្នឹងតែមិន
្សពផ្សាយទីមទាអង្វរទទួលប្រាប់ទៅបងប្អូនយើងឯនៅមាតុភូមិនៅស្រុកខ្មែរហ្នឹងសូមមេត្តាគមទៅបោះឆ្នោតឲ្យគណៈបកអន្តរជាតិដែលឆានហ្នឹងបានហើយក្នុងនៃការយើងគូទីមទាហ្នឹងក៏ឲ្យបតិកម្មពីពិភពលោកទាំងមូលមកក្នុងការដែលយើងបានធ្វើជាសកម្មភាពបតិកម្មបាតកម្មនឹងស្ពៀពេញមកពិភពលោកទាំងមូលហ្នឹងធ្វើឲ្យរដ្ឋាភិបាលនៃប្រទេសដែលយើងរៀងដាក់នៅគ្រប់ប្រទេសហ្នឹងគឺថាគេមានការចាប់អារម្មណ៍ហើយខ្ញុំយកជាទីហត់ជាក់ស្ដែងឃើញថាពីតពីខែកន្លងនេះគឺថាអរសភាសារមនេះគេបានពេញជាច្បាប់ថាដើម្បីនឹងទីសង្កត់ជន់ដល់ពលរដ្ឋដែលមានគ្រួសារលោកហ៊ុនសែនគ្រួសារលោកហ៊ុនសែនផងហ្នឹងជាមួយផងហ្នឹងគឺថាគេនឹងបាទបង្កកប្រសម្បត្តិរបស់ពួកគាត់ហ្នឹងនៅប្រទេសអាមេរិកហើយនឹងឲ្យចូលទាំងស្រុកគេហ្នឹងហើយក្នុងពេលដែលយើងកំពុងតែធ្វើបាតកម្មហ្នឹងយើងបានទទួលនូវសារនៅព័ត៌មានមកជាសេចក្តីថ្លែងការណ៍ប្រកាសរបស់រដ្ឋមន្ត្រីក្រសួងការបរទេសអូស្ត្រាលីថាគេនឹងមិនបញ្ជូនអ្នកសង្កេតការណ៍ទៅប្រទេសអូស្ត្រាលីទេអញ្ចឹងជាជំហរផ្លូវការរបស់រដ្ឋាភិបាលអូស្ត្រាលីតែម្ដងលោកពូបាទបាទអឺតែគឺយើងមានការរំភើបយើងហូរកញ្ជ្រៀវពេញនៅក្នុងពេលយើងធ្វើបដកម្មជូននឹងល្អនោះបាទបានតែនិយាយថាអូស្ត្រាលីចង់ប្រកបហ្នឹងគឺថាបដកម្មមានពាក់វគ្គវិញពីរឿងថាចង់ខំយកចិត្តរដ្ឋាភិបាលហ៊ុនសែនដើម្បីបានបញ្ជូននៅមានឱកាសបានបញ្ជូនជនភៀសខ្លួនដែលមកពីមជ្ឈមណ្ឌលពីដែលគេមិនចង់ឲ្យចូលស្រុកគេនៅចាប់បានបញ្ជូនតទៅស្រុកខ្មែរទៀតនោះហើយគេខំឆ្នាក់ណោមលោកហ៊ុនសែននិងរដ្ឋាភិបាលគាត់ហ្នឹងណារហូតដល់រហូតដល់ពេលដែលលោកហ៊ុនសែនមកប្រជុំនៅអីប្រមុខរដ្ឋាភិបាលអាស៊ាន10ប្រទេសជាមួយនឹងរដ្ឋាភិបាលអូស្ត្រាលីនឹងកាលពីខែ6ហ្នឹងក៏រហូតដល់លោកហ៊ុនសែនប្រកាសរត់តាមបាត់ពួកយើងខ្ញុំមានដល់ខ្មោចជីងមួយរបស់គាត់ហ្នឹងតាមបាត់ដល់ផ្ទះនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងគឺថារដ្ឋាភិបាលអូស្ត្រាលីអត់មានបានឲ្យបានគាត់ទៅយើងមានសេចក្តីមិនសប្បាយចិត្តយ៉ាងខ្លាំងប៉ុន្តែឥឡូវនេះអូស្ត្រាលីបានឃើញថាសូម្បីតែជប៉ុនក៏ត្រមងជួតាមសហរដ្ឋអាមេរិកតាមប្រទេសថាពីអឺរ៉ុបទាំងមូលហ្នឹងដូច្នេះប្រទេសយល់ថាខ្លួនឯងមិនដែលទៅដែលជាប្រទេសស៊ីវាយដែលប្រទេសថៃចូលដែលប្រទេសបើអាចជាអរិយប្រទេសមួយមានប្រពៃណីប្រជាធិបតេយ្យប្រពៃណីគេថាគោរពសិទ្ធិមនុស្សទៀងទាត់ចឹងទៅហ្នឹងមិនអាចទទួលបានបើខ្លួនហ្នឹងឃើញឲ្យគេពិភពមួយគឺណាគេមិនត្រង់ជួតាមគេទេបាទដូច្នេះដំណឹងនេះជាដំណឹងមួយសំខាន់ណាស់ពីព្រោះការដែលអូស្ត្រាលីឥឡូវហ្នឹងសម្រាប់ថាមិនបញ្ជូនអ្នកសង្កេតការតែពីព្រោះធម្មតាយើងខ្ញុំដែលធ្លាប់តែថាសម្បត្តិថាព័ន្ធខ្មែរអូស្ត្រាលីក៏បានຕ້ອງពីរៀបចំឲ្យមានការប្រតិភូជនជាតិអូស្ត្រាលីទៅសង្កេតការព្រោះយើងទៅខំឆានមានការបោះឆ្នោតតាំងពីទៀតតាមមុននោះបាទយើងមិនដឹងថាខាងការចាក់ដល់លំដាប់ហ្នឹងគឺមានពួកអ្នកតាគេជាសាស្ត្រាចារ្យធំធំជាអគ្គសភាជាអ្នកសង្កេតការគិតបកគេតាមនៅប្រទេសភូមាបាទដែលបកសំក្រោយដែលបានលោកដល់អង្គសង្គមជាឡើងមកចកាន់ទាំងគឺវាគិតថាជាងសាយពញ្ញាពេញពីប្រទេសអូស្ត្រាលីតមួយហ្នឹងទៅតាមរយៈគណៈ label របស់យើងខ្ញុំហ្នឹងគឺថាគេពងព្រឹកតែស្រុកខ្មែរគឺពេលខាងនេះបាទដូច្នេះគឺថាមិនត្រឹមថាឥឡូវរដ្ឋាភិបាលនេះគេអ្នកខាងនេះឡើងគេថាអត់គេថាដឹងសម្រាប់គេថាមិនតែមិនដឹងណាព្រោះការបោះឆ្នោតទីកោះខ្លែងខ្លាយការបោះឆ្នោតដោយគំរាមកំហែងគេប្រជាពលរដ្ឋហ្នឹងដូច្នេះក្នុងនេះគឺថាការដែលឡើងប្រទេសអូស្ត្រាលីរាជរដ្ឋាភិបាលអូស្ត្រាលីជាដែលគ្រូអាយនឹងស្គាល់បាក់ពេញមកប្រកាសជាផ្លូវការថាមិនជូនគណៈប្រតិភូទៅសង្កេតការ
នៅក្នុងពិធីបោះឆ្នោតហ្នឹងមានន័យបន្ថែមទៅលើនេះថាស្អីដែលលទ្ធផលនៃការបោះឆ្នោតចេញមកហ្នឹងគឺជាហ៊ុនសែនចង់បង្ការរបៀបយ៉ាងណាក៏ដោយគេនឹងមិនទទួលស្គាល់ដែរបាទមានន័យទូលំទូលាយណាស់មានន័យថាគឺជាការដាក់បន្តកម្មគឺជាការដាក់បណ្ដាសាគឺជាការដែលថាមិនអាចទទួលស្គាល់ការបោះឆ្នោតបានទេព្រោះគេឃើញច្បាស់ពិតប្រកាសឲ្យរហូតដល់ថ្មីមួយនេះខ្ញុំឃើញចំណងជើងដែលចុះនៅក្នុងទូទាស់អូស្ត្រាលីដាក់ថាលោកហ៊ុនសែនទឹកបានប្រកាសបំបានមកក่อนមកថាបើសិនជាគាត់បោះឆ្នោតប្រចាញ់ហើយក្នុងទីមួយខ្ញុំមិនដឹងថាចំណងជើងនេះថាបើសិនជាលោកហ៊ុនសែនលោករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានប្រកាសថាបើសិនជាគាត់បោះឆ្នោតចាញ់នៅខែឆែកនេះនឹងមានសង្គ្រាមស៊ីវិលហើយខ្ញុំដឹងថាប្រជាជនអូស្ត្រាលីខ្មែរនេះក៏រស់នៅប្រទេសនេះតាំងពី48ឆ្នាំមកហើយគួរនឹងដឹងណាស់តែគេមើលទៅចំណងជើងគេឆ្លាស់ទី1អត់មានណាប្រឆាំងគាត់ទេទី2គាត់កំណត់ទាត់ទាំងអស់ទី3ប្រកបគេរបស់ឆ្នាំទាំងអស់ហើយហាក់ទី1ហាក់ទី1ហាក់ឯងប្រជាហើយមិនមានរឿងតែប្រចាំឆ្នាំទី2ហាក់ឯងទៅបកាប្រកាសអត់សម្រាប់ណាដែលតែជាសង្គ្រាមស៊ីវិលហ្នឹងពួកគេទៅអត់យល់បាទតែគេមានការចាក់អរងថាមនុស្សបាទចង់ឈួតមែនតើហ្នឹងបាទគឺថាឥឡូវនេះគឺស្មៃយើងគេឃើញថាមាននយោបាយអន្តរជាតិមួយដែលឈួតលប់មែនតើហ្មងបាទគេថាអស់ហ្មងគេថាអស់ពពីតាកូខើសាហើយជុំក្នុងឥឡូវជាមនុស្សឈួតលីលាឡើងជាគិតដល់តែឡើងសំហេតុសំផលឡើងទៅជាមនុស្សម្នាដែលថាគួរឲ្យគេគោរពយកចិត្តទុកដាក់ថាជានយោបាយអន្តរជាតិបាទយើងធាក់ខ្លួនដល់ប្រព័ន្ធហ្នឹងបាទយើងធាក់ខ្លួនដល់ប្រព័ន្ធហ្នឹងហើយខ្ញុំមិនដឹងថាប្រជាជនដែលនៅលប់ឡាយជុំវិញខ្លួនគាត់អេណារាប់ម៉ឺនឬក៏រាប់លានអ្នកហ្នឹងអាចទៅទួយកលេខយកបាននៅថាសភាពការគេថាដល់គេថាគួរឲ្យខ្មាស់អៀនដល់គួរថប់បានឬលេខបាទលេបបានឬលេបមិនបានយើងនឹងឃើញលទ្ធផលនៅថ្ងៃស្អែកនេះក៏ប៉ុន្តែតំណែងពីប្រទេសអូស្ត្រាលីទីយើងមិនដឹងចុងក្រោយដែលលោកមានប្រសាសន៍មិននេះគឺថាក្រសួងការបរទេសនៃប្រទេសអូស្ត្រាលីបានប្រកាសជាផ្លូវការជំហរជាផ្លូវការហើយនឹងមិនទៅចូលរួមត្រួតពិនិត្យការបោះឆ្នោតទេសហរដ្ឋអាមេរិកនឹងក៏ប្រកាសជាផ្លូវការរួចមកហើយអ្វីត្បិតតែប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាមានតំណាងរាស្ត្រអីពីទីក្រុងពីរដ្ឋ Washington State ឯនោះនឹងទៅជាលក្ខណៈឯកជនទេក៏ប៉ុន្តែបើជាជំហររបស់រដ្ឋាភិបាលអាមេរិកតែម្ដងគឺមិនមានការចូលរួមសង្កេតការបោះឆ្នោតជាផ្លូវការទេនេះគឺជាការប្រកាសផ្លូវការរបស់ស្ថានទូតនៃសហរដ្ឋអាមេរិកខ្ញុំបាទចង់បានឮទស្សនៈរបស់អ្នកស្រីវ៉ាម៉ាលីណាបន្តិចតកតងនឹងថាតើប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកអ្នកស្រីធ្លាប់នៅប្រទេសកម្ពុជាហើយទើបអញ្ជើញមកអូស្ត្រាលីថ្មីថ្មីនឹងផងតើពួកគាត់នឹងនៅពេលដែលក្រោយបាតកម្មដូចខ្ញុំបានលើកឡើងអំបញ្ញមិញអញ្ចឹងក្រោយការបោះឆ្នោតឆ្នាំ2013ពួកគាត់ផុសផុលណាស់នាំគ្នាទៅធ្វើបាតកម្មឥឡូវនេះអ្នកដែលផុសផុលគឺខ្មែរនៅក្រៅប្រទេសដែលកំពុងតែមានសេរីភាពនៅឡើយចំពោះពួកគាត់ដែលរងការគំរាមកំហែងពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់តាំងពីតាហានតាំងពីលោកនាយករដ្ឋមន្ត្រីតាំងពីមេឃុំចៅសង្កាត់អីជាដើមដែលទៅគំរាមកំហែងពួកគាត់នឹងតើពួកគាត់នឹងមានជំរឿសបែបណាដែរទេដែលអាចនឹងកុំអាចទៅបោះឆ្នោតបាននោះនៅពេលដែលក្នុងស្ថានភាពពួកគាត់មិនមានសេរីភាពដូចអ្នកនៅក្រៅប្រទេសបែបនេះបាទខ្ញុំគិតថាវាជារឿងលំបាកសម្រាប់ពួកគាត់មែនទែនគាត់ត្រូវប្រឈមច្រើនពីការគំរាមរបស់រដ្ឋាភិបាលហ៊ុនសែនគាត់ថ្ងៃគឺគាត់តាមដានមានព័ត៌មានច្រើនថាគាត់បានចុះទៅតាមភូមិតាមអីចឹងតាមដានរាល់សកម្មភាពហើយសម្រាប់ខ្ញុំគិតថានៅថ្ងៃស្អែក
ប្រសិនបើពួកគាត់មានឆន្ទៈពួកគាត់មិនចង់ទៅបោះឆ្នោតក៏មានជម្រើសរបស់គាត់គាត់អាចទៅដើរលេងជុំគ្រួសាររបស់គាត់គាត់អាចធ្វើអ្វីដែលគាត់ចង់ធ្វើហើយគាត់ប្រើគាត់គួរតែប្រើប្រាស់ចិត្តរបស់គាត់ថាគាត់នឹងមិនទៅបោះឆ្នោតនៅថ្ងៃស្អែកនេះចា៎សម្រាប់ប្រជាពលរដ្ឋបើទោះជាគាត់ខ្ញុំដឹងថាគាត់មានការភ័យខ្លាចមានពីប្រខ្លះគាត់មិនភ័យខ្លាចតែពីប្រខ្លះគាត់មានការភ័យខ្លាចជាពិសេសមន្ត្រីរាជការខ្ញុំដឹងថាពួកគាត់មានការគិតសង្កត់ទាំងផ្លូវកាយនិងផ្លូវចិត្តដូចនេះខ្ញុំគិតថាវាជារឿងលំបាកប៉ុន្តែយ៉ាងណាក៏ដោយសូមឲ្យពួកគាត់ពិចារណាសារឡើងវិញបើសិនជាពួកគាត់ចង់បញ្ចប់របបផ្ដាច់ការនៅដោយរាល់ថ្ងៃនេះគាត់គួរតែគុំទៅបោះឆ្នោតមជ្ឈបាយមានច្រើននៃការគាត់ទៅបោះឆ្នោតចា៎បាទអរគុណគាត់បាទសូមជួយសូមជួយបាទសូមជួយខ្ញុំមិនមានអីច្រើនទេខ្ញុំគ្រាន់តែជំនាញគាត់ថាបើសិនជាយើងប្រើប្រាស់សិទ្ធិរបស់ខ្លួនឯងនៅក្នុងច្បាប់ដូចមានមានចែងថាអ្នកដែលមិនទៅបោះឆ្នោតនឹងត្រូវមានទោសអីយ៉ាងណាទេប៉ុន្តែយើងក៏ដឹងដែរថាគាត់នឹងបង្កើតច្បាប់អីស្រាប់តែគាត់ប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់ពលរដ្ឋខ្មែរដែលមិនចង់ឲ្យមានរបបផ្ដាច់ការតទៀតគួរតែគុំទៅបោះឆ្នោតនៅថ្ងៃស្អែកបាទអរគុណអ្នកស្រីវ៉ាមេលីណាហើយនឹងខ្ញុំបាទសូមអរគុណលោកគូហុងលីមផងដែរដែលបានចូលរួមផ្ដល់សម្បត្តិសម្ពីផ្ទាល់ដល់ការផ្សាយពិសេសរបស់អាស៊ីសេរីនេះឱកាសនេះបាទខ្ញុំបាទសូមជម្រាបលាទៅត្រឹមនេះបាទលោកនាងជាទីមេត្រីដូចខ្ញុំបាទបានជម្រាបពីខាងដើមអាស៊ីសេរីនីរាត្រីនេះនឹងមានការផ្សាយពិសេសចាប់ពីម៉ោងនេះរហូតដល់ម៉ោង12កណ្ដាលអាធ្រាត្រម៉ោងនៅប្រទេសកម្ពុជាយើងនឹងរាយការណ៍ជូនលោកនាងអំពីសកម្មភាពបដកម្មចេញពីគ្រប់ជ្រុងជ្រោយទាំងអស់នៅលើពិភពលោកហើយនៅក្នុងបន្ទប់ផ្សាយរបស់យើងយើងក៏មានវាគ្មិន2រូបនៅប្រចាំការគឺលោកប៉ាងួនទៀងលោកនាងបានស្គាល់រួចមកហើយហើយនឹងប្រតិជនបុត្របុន្ទិញលោកទាំងពីរធ្លាប់ជាអតីតនៃបន្ទប់ស្ថានភាពនៃប្រទេសកម្ពុជាលោកទាំងពីរមកចូលរួមធ្វើការជាមួយយើង2ថ្ងៃពេញដើម្បីជួយវាយតម្លៃសភាពការជួយផ្ដល់ទស្សនវិស័យនានាចំពោះការបោះឆ្នោតនៅប្រទេសកម្ពុជាដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយជាការបោះឆ្នោតប្រគ្រប់កិច្ចជាការបោះឆ្នោតដែលគ្មានគូប្រកួតជាដំបូងនេះខ្ញុំគ្រាន់តែចង់ទៅជែកមួយម៉ាត់សិនទេពីព្រោះយើងនៅធ្វើការជាមួយគ្នា2ថ្ងៃបន្តទៅទៀតប្រគុណម្ចាស់នៅមុនការផ្សាយបន្តិចនេះប្រគុណម្ចាស់បានមានលេខាថាពីស្រុកខេត្តខណ្ឌមកមានគេប្រាប់ច្រើនណាស់អំពីការដែលគេបញ្ជាឲ្យមេឃុំចៅសង្កាត់មេភូមិអីជាដើមគឺថាដើរគៀងគោដើរគំរាមកំហែងអ្នកស្រុកឲ្យទៅបោះឆ្នោតអីជាដើមតើប្រឈមមុខនៅក្នុងស្ថានភាពបែបនេះពួកគាត់គួរធ្វើបែបណាដើម្បីអនុវត្តទៅតាមឆន្ទៈរបស់ពួកគាត់ថាទៅបោះឬមិនទៅបោះតាមដែលច្បាប់បានចែងនោះគឺថាឯងមានសិទ្ធិមិនមែនអ្នកឯងដាច់ខាតត្រូវតែទៅបោះទីចង់ទៅបោះក៏បានមិនចង់ដើម្បីឲ្យគាត់ធ្វើតាមឆន្ទៈរបស់គាត់បានមិននៅក្រោមការគំរាមកំហែងរបស់អាជ្ញាធរមូលដ្ឋានបែបនេះគួរធ្វើបែបណាដើម្បីឲ្យមានសុវត្ថិភាពខ្លួនឯងហើយបានមានឆន្ទៈធ្វើតាមឆន្ទៈខ្លួនផងច្រើនពួកខ្ញុំជន់ច័ន្ទមុតនឹងសហការីនឹងញោមប៉ាងុនទៀងជាពិសេសញាតិញោមអ្នកតាមដានស្ដាប់អស៊ីសេរីទេសនាទូរទស្សន៍អស៊ីសេរីនានាទីការផ្សាយពិសេសនេះថ្មពិនិត្យមើលការវិវត្តនៃស្ថានភាពបោះឆ្នោតនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងបទពិសោធន៍តាំងពីឆ្នាំ1993ពេលនោះអាត្មាធ្វើការិយាល័យបោះឆ្នោតគណៈហើយពេលនោះយើងឃើញថាស្ថានភាព
ទិញទឹកចិត្តឲ្យប្រវត្តអត់ទៅបោះឆ្នោតប៉ុន្តែ2018ទិញឲ្យទៅបោះវិញគណាអញ្ចឹងមានន័យថាវាជាកាសផ្លាស់ប្ដូរមួយដែលញាតិញោមគូតែយកគណិតទាំងអស់ហ្នឹងទៅត្រិះរិះពិចារណាបើសិនជាការតស៊ូរបស់ពួកញាតិញោមហ៊ានប្រើប្រាស់សិទ្ធិក្នុងនេតិចុងក្រោយបើសិនជាយើងប្រៀបធៀបពីការហែលទឹកវិញមានន័យថាយើងក្បែរដល់ត្រើយហើយគណាយើងបានខំប្រឹងហែលប្រើប្រាស់សិទ្ធិដែលគេគៀបសង្កត់យើងតាំងពីយូរមកដល់ម៉ោងនេះហ្នឹងវាល្មមដល់ពេលដែលយើងបោះដៃទៅចាប់ត្រើយហើយវាមានបោះដៃទៅក្រោយវិញឯងកុំមានថាកុំបោះដៃទៅក្រោយវិញមានថាបោះដៃទៅមុខបោះដៃទៅមុខមានន័យថាបើសិនជាញាតិញោមហ៊ានប្រឈមទទួលយកការគំរាមកំហែងតែមួយថ្ងៃក៏ប៉ុន្តែយើងនឹងអាចមានសិទ្ធិសេរីរយៈពេល30-40ឆ្នាំទៅមុខទៀតសូមញាតិញោមប្រើប្រាស់ធរៈវេលាទៅក្រោយដែលយើងបានតស៊ូពីឆ្នាំ93មកដល់ឥឡូវវា25ឆ្នាំមកដល់មុខនេះហើយបើសិនជាយើងបោះដៃទៅក្រោយមាននេះយើងរងគ្រោះ25ឆ្នាំទៀតប៉ុន្តែបើយើងបោះដៃទៅមុខទេអាចរបបរបស់លោកហ៊ុនសែនសប្ងៃការបោះឆ្នោតក្នុងក្របកិច្ចក្លែងក្លាយគ្មានគូប្រកួតនេះវាយ៉ាងយូរត្រឹមឆ្នាំ2019យើងបាត់ការភីខ្លាចហើយចុងឆ្នាំ2019យូរបំផុតចុងឆ្នាំ2019យូរបំផុតថ្មលើកយកពីការវិភាគរបស់វិភាគរបស់លោកបណ្ឌិតកែមលីគាត់បានព្យាករអំពីសាច់រឿងមួយគាត់ថាអុកញ៉ាសារូងអុកញ៉ាសារូងគាត់ចង់អុកញ៉ាសារូងអុកញ៉ាសារូងមានន័យថារូងចាក់ឧស្សាហកម្មវិយនៈភិនស្បែកជើងហើយនិងសហគ្រាសផ្សេងៗនៅក្នុងព្រះរាជាណាចក្រកម្ពុជាវានឹងអាចបិទនឹងមានន័យសារូងមានន័យសេចក្តីអញ្ចឹងហើយលោកបណ្ឌិតកែមលីគាត់បានព្យាករទុកថាក្នុងការបោះឆ្នោតឆ្នាំ2018នេះនឹងមានការប្រើប្រាស់អុកញ៉ាជាធនធានគណាយកអុកញ៉ានឹងមកធ្វើជាឧបករណ៍ហើយអុកញ៉ាមកធ្វើជាឧបករណ៍ត្រូវហើយពេលនាយករដ្ឋមន្ត្រីចុះទៅតាមរោងចក្រមួយមួយត្រូវចំណាយលុយមួយថ្ងៃយ៉ាងតិចក៏4-10,000ដុល្លារដែរបើយើងចែកសូមសម្បត្តិគ្រប់គ្នាទាំងអស់ចែកសូមសម្បត្តិគ្រប់គ្នាដូច្នេះតណ្ណការនេះសូមញាតិញោមមេត្តាថ្លឹងថ្លែងឲ្យច្បាស់ថាមិនមែនពួកយើងអ្នករោងការគម្រាមហេងនឹងភ័យខ្លាចទេមែនទេនាយករដ្ឋមន្ត្រីខ្លួនគាត់កំពុងភ័យទី1ដូច្នេះយើងត្រូវកំណត់ឲ្យច្បាស់ថាអ្នកណាចៅអ្នកណាដែលជាម្ចាស់អ្នកណាភ័យអ្នកណាមិនភ័យពូថ្មថាឲ្យញាតិញោមកំណត់3ទី1អ្នកណាចោយើងបានស្គាល់ហើយលួចទៅអីលួចឆានទៀតយើងស្គាល់ច្បាស់មកហើយទី2អ្នកណាដែលជាទូអង្គភ័យពុតប្រកបពួកយើងភ័យក្រែងអស់សិទ្ធពួកយើងភ័យរឿងការទទួលបានសេវាប៉ុន្តែពួកអ្នកកណ្ដាលភ័យខ្លាចអស់អំណាចហើយបើភ័យខ្លាចអស់អំណាចគាត់អស់អីមួយទៀតគាត់អស់ទ្រព្យសម្បត្តិគាត់អស់ក្រុមហ៊ុនហើយគាត់នឹងត្រូវប្រឈមមុខចំពោះមុខច្បាប់នៅពេលដែលពលរដ្ឋចេះរើសមីដឹកនាំល្អហើយបង្កើតតឡាការមួយត្រឹមត្រូវល្អអនុវត្តច្បាប់ពេញលេញពួកគាត់ប្រឈមមុខប៉ុន្តែពួកយើងរងាយបើយើងភ័យខ្លាចបាត់សិទ្ធហើយនឹងភ័យក្រែងអត់សេវាប៉ុនសូមញាតិញោមកុំភ័យខ្លាចអត់សេវាសាធារណៈពីព្រោះរដ្ឋាភិបាលដែលកើតឡើងដោយការបោះឆ្នោតពង្គប់ក្រិចនិងរុំរឹតដោយទនកម្មពិភពលោកវាអត់មានឱកាសណាមកបណ្ដើយើងទៀតទេហើយសូមញាតិញោមមេត្តាជ្រាបថាឆន្ទៈរបស់អ្នកដឹកនាំបច្ចុប្បន្នសប្ដាហ៍ថ្ងៃនេះមិនដែលមានបំណងចង់ផ្ដល់សេវាឲ្យប្រជាជនដោយមានគុណភាពដោយសុទ្ធចិត្តទេបើសិនជាគិតចង់ផ្ដល់សេវាមានគុណភាពដោយសុទ្ធចិត្តម្លេះគិតទុកក្រុមប្រឹក្សាឃុំសង្កាត់គណៈបក្សសង្គ្រោះជាតិដែលគេជាមនុស្សថ្មីមានធម្មពលមានសក្តានុពលមានការលះបង់ខ្ពស់ដែលគេចង់ផ្ដល់សេវាដោយមិនគិតលុយបើសិនជាគណៈបកប្រជាជនពិតជាចង់ផ្ដល់សេវាឲ្យប្រជាពលរដ្ឋខ្មែរមានអត់រំលាយមីឃុំរបស់ញាតិញោម500នាក់ទេហើយអត់រំលាយក្រុមប្រឹក្សាឃុំសង្កាត់ជាង5000នាក់រួមទាំងរាជធានីខេត្តក្រុងទេដូច្នេះហើយបានអាត្មាមើលឃើញថាគណៈបកប្រជាជនអត់មានឆន្ទៈបំរើយើងទេហើយយើងបានរងទណ្ឌកម្មគេអោយយើងទៅហេបៈគេចង់ពិនិត្យចងល់ដៃរបស់យើងប៉ុន្តែគេក៏ប្រើពាក្យពមៀនថា
គេនឹងដាក់ទណ្ឌកម្មគេចាត់ទុកពួកយើងជាមនុស្សក្រៅច្បាប់គេចាត់ទុកពួកយើងជាពួកអូទាមយើងឯណាទៅជាមនុស្សអូទាមយើងម្ចាស់ប្រទេសណាយើងជាពលរដ្ឋម្ចាស់ប្រទេសណាយើងមានសិទ្ធិដូច្នេះយើងឈឺចាប់ល្មមប៉ណ្ណេះល្មមហើយល្មមយើងហែលទៅមុខញាតិញោមយើងហែល25ឆ្នាំរងការឈឺចាប់មានអ្នកខ្លះដែលជាអ្នកតស៊ូពេញមុខពេញមាត់អ្នកដែលលះបង់មែនទែនគឺរហូតដល់បាត់បង់ជីវិតអ្នកដែលបាត់បង់ជីវិតហើយមនុស្សយើងគោរពដែលយើងកប់ភ្នោយើងទុកថ្ងៃនេះគូរំលឹកភ្នោគេគូគោរពគឺលោកបណ្ឌិតកែមលីសូមញាតិញោមមេត្តាជ្រាបថាលោកបណ្ឌិតកែមលីហ៊ានប្រឈមយកជីវិតទៅវិនិយោគដើម្បីបានប្រជាធិបតេយ្យនិងការផ្លាស់ប្ដូរជួយយើងក្រំតរោងការគម្រាមមួយថ្ងៃមួយថ្ងៃមិនកុំហ៊ានបណ្ឌិតដែលយើងគោរពភ្នោនៅក្នុងបេះដូងយើងគឺហើយឬក៏គោរពថ្ងៃនេះត្រូវគោរពភ្នោលោកកែមលីណាហើយគូ2ឆ្នាំផងហើយបើសិនជាកែមលីគាត់ស្លាប់ដើម្បីវិជាទីតៃអ្នកកែមលីនិយមធ្វើដំណើរទៅបោះឆ្នោតខ្លែងខ្លាយក្បត់លោកកែមលីក្បត់ទឹកដីយូរមកហើយប៉ុន្តែគុំក្បត់លោកកែមលីតទេអញ្ចឹងត្រូវតែប្រឈមហើយជំរឿមាន3បើសិនជាយើងប្រើប្រាស់សិទ្ធិរបស់យើងមួយថ្ងៃនេះហ៊ានសហការគ្នាឲ្យគ្រប់ទីកន្លែងគ្រប់ទីតាំងនាំគ្នាជួបជុំគ្នាតាមទីតាំងដែលយើងអាចជួបបានហើយធ្វើឲ្យមរាមដៃយើងប្រកាសប្រជាថាយើងមិនប្រឡាក់ទឹកខ្មៅដែលធ្វើឲ្យប៉ះពាល់ដល់បញ្ហាអាយុជីវិតជាតិយើងខូចកិត្តិយសប្រទេសយើងយើងនៅជាមួយគ្នាប៉ុន្តែចំពោះអ្នកដែលនៅប្រឈមមុខផ្ទាល់ជាមួយនឹងគណៈបកប្រជាជនមន្ត្រីរាជការគ្រាអញ្ជើញទៅបោះឆ្នោតបើសិនជារងការគម្រាមកំហែងខ្លាំងដោយសារពួកអស់លោកនៅផ្ទាល់ហើយកុំអោយពួកអស់លោកខ្លាចជាអ្នករងគ្រោះពីឈៀនអាចថាទៅបោះឆ្នោតបានប៉ុន្តែប្រៃជំរឿទៅដល់ទៅសេឬសន្លឹកឆ្នោតខ្ញុំត្រូវការគណៈបកសង្គ្រោះជាតិហើយបើសិនជាក្នុងការិយាល័យមួយមានសន្លឹកឆ្នោត300បើមករៀបទៅឃើញតែសេពាក្យថាខ្ញុំត្រូវការសង្គ្រោះជាតិ150ឬ200មានន័យថាវាផ្ទុះពីការិយាល័យហើយហេបឆ្នោតនឹងខ្លាយទៅជាហូបឆ្នោតតស៊ូសូមកុំអោយហេបឆ្នោតខ្លាយទៅជាកន្លែងផ្ដល់អំណាចឲ្យគណៈបកកណ្ដាលនិងនាយករដ្ឋមន្ត្រីសូមអោយផ្លាស់ប្ដូរហេបឆ្នោតទៅជាហេបតស៊ូ struggle box ឬក៏ហៅថា sacrifice box ហេបពលីកម្មយើងផ្លាស់ប្ដូរហេបនឹងឲ្យទៅជាហេបបាលីកម្មកុំអោយហេបអន្សំកម្មហើយបើសិនជាយើងបោះឆ្នោតឲ្យគណៈបកប្រជាជនហេបឆ្នោតទៅជាហេបអន្សំកម្មអញ្ចឹងយើងផ្លាស់ប្ដូរពីហេបសំកម្មទៅជាហេបបលីកម្មហើយបើសិនជាធ្វើជំរឹះនោះមិនបានញាតិញោមមិនចេះទៅសេអសពិបាកញាតិញោមមានបញ្ហាទៅដល់គូសខ្វែងឯងតាំងពីលើដល់ក្រមលេងយោជាការបានហើយនៅពីនឹងអញ្ចឹងមាននេះថាយើងបានចូលរួមធ្វើពីអីកាគំនិតអនុសាសន៍ទី2ចុងក្រោយនេះគឺថ្មចង់អុយទៅចំពោះអ្នកដែលនៅជាប់ជាមួយនឹងគណៈបព្វជិជនរួមចំណែកគ្នាមកព្រោះពួកអស់លោកអាចសាររួមនៅពីលើរបបនេះត្រូវដួលលលំសូមពលឹងនឹងគឺគេចាប់ផ្ដើមដាក់ទណ្ឌកម្មមន្ត្រីបដាបដាឲ្យ7ដំណប់នេះគាត់ចាប់ផ្ដើមដំបូងទេសារួងដល់ពេលហើយអញ្ចឹងបានថាលោកមនុស្សគេមិនលេគាត់វិភាគទុកអញ្ញាសារួងនេះវាអ្នកណាដែលត្រៀមខ្លួននៅជាមួយនឹងពួកអញ្ញានិងគណៈប្រជាជនអាចសារួងទាំងអស់គ្នាអញ្ចឹងសូមកុំអោយខ្លាចទៅជាអ្នកមានគ្រោះដល់ទៅទ្វេដងគ្រោះទី1ប្រជាជនខ្មែរស្អប់គ្រោះទី2គេបង្កក់ទ្រព្យសម្បត្តិអញ្ចឹងសូមអោយត្រឹមគេបង្កក់ទ្រព្យសម្បត្តិចុះតែពួកអញ្ញាពលរដ្ឋខ្មែរស្អប់នឹងមិនអោយចូលស្រុកខ្មែរគេទេអំអោយចូលស្រុកគេទេអញ្ចឹងសូមកុំអោយប្រជាពលរដ្ឋខ្មែរស្អប់បើត្រឹមអាមេរិកមិនអោយចូលស្រុកឬក៏គេបង្កអត្រឹមសម្បត្តិនៅមានខ្មែរជាទីពឹងទឹកដីរបស់អស់លោកភូមិកណ្ដាលរបស់អស់លោកយ៉ាងហោចណាស់ក៏យើងមានផ្ទះជ្រកដែរប៉ុន្តែបើប្រជាពលរដ្ឋខ្មែរស្អប់ទេយើងទៅពូនណីណាអញ្ចឹងកុំអោយហ៊ូពីលទុនសូមប្រើប្រាស់ជំរឹះទាំងអស់នឹងចោះឲ្យណែនបងអរគុណម្ចាស់ខ្ញុំនឹងមិនតន់សួរលោកប៉ាងួនទៀងពេលនេះទេពីព្រោះការពិតដូចខ្ញុំបានជម្រាបអញ្ចឹងយើងនឹងផ្សាយព្រឹកនេះ4ម៉ោងកន្លះ
យប់ស្អែកល្ងាចនេះទៀតព្រលឹមឡើងនេះទៀតថ្ងៃអាទិត្យនេះទៀតយើងផ្សាយតាំងពីព្រលឹមរហូតទៅដល់ម៉ោង11យប់ដូច្នេះយើងនឹងមានពេលជជែកច្រើនទៀតពីព្រោះខ្ញុំមានព័ត៌មានដតីទៀតសិនហើយខ្ញុំបកមកលោកប៉ាងួនទៀងបាទលោកនាងជាទីមេត្រីស្ថាប័នកងកម្លាំងប្រដាប់អាវុធ3ដែលជំនួសឲ្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចល័តកងកម្លាំងសរុបជាង 1,000 នាក់ដើម្បីទៅការពារការបោះឆ្នោតនៅខេត្តកំពង់ស្ពឺនៅថ្ងៃទី28ខែកក្កដានេះអ្នកនាំពាក្យកងរាជអាវុធហត្ថឲ្យដឹងថាការចល័តកងកម្លាំង PM គឺដោយសារមានការស្នើសុំពីកោជបព្រោះនៅខេត្តកំពង់ស្ពឺខ្វះកងកម្លាំងការពារអ្នកឃ្លាំមើលបារម្ភថាការចល័តកងកម្លាំងពេលបោះឆ្នោតធ្វើឲ្យពលរដ្ឋមានការភ័យបារម្ភបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះរបស់លោកយុនសាមៀនពីរដ្ឋធានី Washington អ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីឲ្យដឹងថាកងកម្លាំងដែលចល័តចេញពីបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសចល័តចេញពីសាលាកងរាជអាវុធហត្ថកម្ពូលនិងចេញពីមជ្ឈមណ្ឌលវឹកវើនភ្នំជំរាយសរុបចំនួនជា 1,000 នាក់ទៅកាន់បណ្ដាស្រុកក្នុងភូមិសាស្ត្រខេត្តកំពង់ស្ពឺចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29ខែកក្កដាលោកអ៊ីងហ៊ីបន្តថាកងកម្លាំង PM ទាំងជាង 1,000 នាក់នឹងត្រូវចល័តចូលបន្ទាយវិញនៅពេលបោះឆ្នោតរួចរាល់អ្នកនាំពាក្យ PM រូបនេះបន្តថាកោជបបានស្នើឲ្យកងរាជអាវុធហត្ថជួយការពារតែខេត្តកំពង់ស្ពឺមួយគត់ក្រៅពីនេះនឹងមិនមានការចល័តកងកម្លាំង PM ទេមានចល័តពីភ្នំជំរាយពីសាលាកបូលពីវិជាការឋានកងរាជអាវុធហត្ថលើទឹកទេចំនួន 1,313 នាក់ហ្នឹងគឺទៅនៅក្នុងភូមិសាស្ត្រស្រុកនៅកំពង់ស្ពឺខេត្តកំពង់ស្ពឺព្រោះយើងខេត្តហ្នឹងគឺខ្វះចំនួនកម្លាំងដែលត្រូវការពារអញ្ចឹងកម្លាំងនេះគឺជាកម្លាំងជំនួយទៅជួយបាទមានមួយខេត្តហ្នឹងទេបាទបាទពេលការពាររបស់ឆ្នោតហើយអស់គឺមកវិញបាទហ្នឹងខាងឈួរចូលបោះស្មារតីអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកគៀតច័ន្ទថារិតកាលពីថ្ងៃទី28ខែមេសានៅក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលគ្រូបង្គោលស្ដីពីច្បាប់បទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតនិងក្រមសីលធម៌សម្រាប់ភ្នាក់ងារសន្តិសុខបោះឆ្នោតនៅអគ្គស្នងការដ្ឋាននគរបាលជាតិមានប្រសាសន៍ថារបបក្រុងភ្នំពេញមានកម្លាំងដែលត្រូវចូលរួមការពារការបោះឆ្នោតរហូតដល់80,000នាក់ក្នុងនោះមកពីកងយុទ្ធពលខេមរៈភូមិន្ទនឹងកងរាជអាវុធហត្ថនឹងមានកម្លាំងប្រជាការពីឬហៅថាសន្តិសុខភូមិត្រៀមជួយនៅតាមឃុំសង្កាត់ស្រុកខណ្ឌប្រមាណជាង 20,000 នាក់អគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកទេពនីថាថ្លែងនៅក្នុងកិច្ចប្រជុំស្ដីពីការផ្សព្វផ្សាយការចាប់ផ្ដើមដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018កាលពីថ្ងៃទី10មេសាឲ្យដឹងថារបបក្រុងភ្នំពេញសម្រាប់ត្រៀមកម្លាំងចំនួន 84,500 នាក់ដោយដាក់ពង្រាយតាមការិយាល័យនិងតាមតំបន់ផ្សេងផ្សេងដើម្បីការពារសន្តិសុខក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ចំណែកសមាជិកកោជបលោកហាលសារ៉ាត់បញ្ជាក់ក្នុងសន្និសិទកាសែតធ្វើតេស្តទឹកខ្មៅជ្រលក់ម្រាមដៃកាលពីថ្ងៃទី17កក្កដាថានៅតាមការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតនីមួយនីមួយកោជបនឹងដាក់កម្លាំងសន្តិសុខការពារចំនួន3នាក់ប៉ុន្តែកងកម្លាំងនោះ
អាចកាន់អាវុធវែងបានតែមួយដើមគត់ហើយមានគ្រាប់ប្រមាណ30គ្រាប់ដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងថ្ងៃបោះឆ្នោតលោកហាលសារ៉ាត់ពន្យល់ថាភ្នាក់ងារសន្តិសុខ3នាក់ដែលការពារតាមការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតនីមួយៗត្រូវស្លៀកពាក់ឯកសណ្ឋានកងកម្លាំងឲ្យបានត្រឹមត្រូវនិងត្រូវពាក់ប្រឡងដៃសន្តិសុខរបស់កោជបរហូតដល់ចប់ភារកិច្ចលោកបន្តថាភ្នាក់ងារសន្តិសុខបោះឆ្នោតមានភារកិច្ចការពារសន្តិសុខសណ្ដាប់ធ្នាប់កុំឲ្យមានការរំខានការអុកលុកការបំផិតបំភ័យនិងការគំរាមកំហែងឬហេតុការផ្សេងផ្សេងដែលអាចកើតមានឡើងបានហើយអាចខ្វាត់ជនណាដែលយកអាវុធជាតិផ្ទុះឬវត្ថុដែលអាចបង្កគ្រោះថ្នាក់ផ្សេងផ្សេងចូលទៅក្នុងបរិវេណខាងក្រៅឬបរិវេណខាងក្នុងការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតសមាជិកកោជបរូបនេះបន្ថែមថាភ្នាក់ងារសន្តិសុខម្នាក់ត្រូវចល័តការពារបរិវេណខាងក្នុងនៃការិយាល័យបោះឆ្នោតនឹងរាប់សន្លឹកឆ្នោតដែលមានចម្ងាយយ៉ាងតិច15ម៉ែត្រពីការិយាល័យនោះដោយមិនចាំបាច់ប្រើប្រាស់អាវុធរីឯភ្នាក់ងារសន្តិសុខចំនួន2នាក់ទៀតត្រូវចល័តជុំវិញបរិវេណការិយាល័យបោះឆ្នោតនឹងរាប់សន្លឹកឆ្នោតក្នុងចម្ងាយពី100ម៉ែត្រឬស្ថិតនៅក្នុងស្ថានភាពជាក់ស្ដែងនៃបរិវេណខាងក្រៅនៃការិយាល័យបោះឆ្នោតនឹងរាប់សន្លឹកឆ្នោតនីមួយៗអាចប្រើប្រាស់អាវុធវែងបានមួយដើមដែលមានគ្រាប់យ៉ាងច្រើន30គ្រាប់ក្នុងករណីការិយាល័យបោះឆ្នោតឬរាប់សន្លឹកឆ្នោតច្រើនប្រមូលផ្ដុំនៅក្នុងបរិវេណឬអគារតែមួយសមាជិកកោជបបញ្ជាក់ថាចំនួនភ្នាក់ងារសន្តិសុខបោះឆ្នោតសម្រាប់ការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតត្រូវសមស្របទៅនឹងស្ថានភាពជាក់ស្ដែងប៉ុន្តែមិនត្រូវលើសចំនួន3នាក់ក្នុងមួយការិយាល័យឡើយអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តកំពង់ស្ពឺលោករដ្ឋាវីសង្កេតឃើញថាកងកម្លាំងប្រដាប់អាវុធបម្រើការបោះឆ្នោតនៅខេត្តកំពង់ស្ពឺហាក់មិនមានចំនួនខ្វះខាតទេលោករដ្ឋាវីយល់ថាការចល័តកងទ័ពយកទៅជួយបម្រើការបោះឆ្នោតហាក់ធ្វើបញ្ច្រាស់ពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអះអាងថាកម្ពុជាមានសន្តិសុខពេញទីហើយមានកងកម្លាំងគ្រប់ទីកន្លែងទោះបីជាយ៉ាងណាក៏ដោយសង្គមស៊ីវិលបារម្ភថាការចល័តកងទ័ពច្រើនបែបនេះអាចធ្វើឲ្យពលរដ្ឋខ្លាចឬព្រួយបារម្ភជាដើមដូចជាខាងគូជបនគឺមានកម្លាំងសម្រាប់ការពារនៅតាមការិយាល័យរួចហើយដូចជាដាក់នៅតាមការិយាល័យរួចហើយក្នុងការិយាល័យមួយដូចជាឲ្យមានប៉ូលីសម្នាក់ឬពីរនាក់ហើយក្នុងម្នាក់ដូចឲ្យមានតែគ្រាប់តែ30គ្រាប់ទេបាទកំភ្លើងមកដើមបាទមិនដឹងថាគាត់ការពារគាត់អូសដាក់កម្លាំងរាយទីបញ្ចេញពេញណាពេញនេះហ្នឹងធ្វើដើម្បីអីនេះមិនមែនជាលើកទី1ទេសម្រាប់របបក្រុងភ្នំពេញដែលធ្វើការចល័តកងទ័ពឬចល័តកងកម្លាំងនៅមុនការបោះឆ្នោតឬក្នុងថ្ងៃបោះឆ្នោតកាលពី5ឆ្នាំមុនក្នុងថ្ងៃបោះឆ្នោតថ្ងៃទី28កក្កដាឆ្នាំ2013របបក្រុងភ្នំពេញបានចល័តទ័ពរថយន្តរថពាសដែកពាសពេញទីក្រុងកាលនោះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រអះអាងថាការចល័តទ័ពឬសភាវុធគឺដើម្បីយកទៅជួយសង្គ្រោះនិងការពារទឹកជំនន់នៅភ្នំពេញចំណែកនៅមុនការបោះឆ្នោតឆ្នាំ2018វិញកងកម្លាំងជាច្រើនត្រូវបានចល័តពីភ្នំពេញទៅខេត្តផ្សេងផ្សេងឬពីខេត្តផ្សេងផ្សេងមកភ្នំពេញក្រោមរូបភាពអបអរគួបកំណើតកងទ័ពឬពិធីវឹកវើកងទ័ពជាដើមខ្ញុំយុនសាមៀនអាស៊ីសេរីភិរដ្ឋនី Washingtonបាទលោកនៅនាងជាទីមេត្រីបន្ទាប់ពីការផ្សាយវិទ្យុមួយម៉ោងនេះទៅដូចខ្ញុំបាទបានជម្រាបពីខាងដើមយើងនឹងបន្តផ្សាយនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីបន្តទៅទៀតរហូតបន្តទៅទៀតរហូតទៅដល់ម៉ោង12កណ្ដាលអាទិត្យម៉ោងនៅប្រទេសកម្ពុជាហើយយើងខ្ញុំក៏នឹងឆ្លាស់គ្នាដើម្បីសម្របសម្រួលការផ្សាយពិសេសនេះបន្ទាប់ពីខ្ញុំបាទទៅនឹងមានលោកមួងណារ៉េតហើយបន្ទាប់ពីលោកមួងណារ៉េតទៅ
គឺមានអ្នកស្រីសុជីវីដែលនឹងចូលមកសម្របសម្រួលជាលើកដំបូងលោកអ្នកនាងប្រហែលជានៅចាំអ្នកស្រីសុជីវីគឺជាអតីតអ្នករាយការណ៍ព័ត៌មានពីប្រទេសកម្ពុជាឥឡូវនេះអ្នកស្រីនឹងមកជួយការងាររបស់យើងពីរដ្ឋធានី Washington ហើយនៅចុងក្រោយខ្ញុំបាទក៏នឹងវិលត្រឡប់មកសម្របសម្រួលក្នុងការផ្សាយរបស់យើងរហូតដល់ម៉ោង12កណ្ដាលអាធ្រាត្រនៅប្រទេសកម្ពុជាហើយលោកអ្នកនាងក៏នឹងបានទស្សនាការរាយការណ៍ផ្ទាល់ចេញពីរដ្ឋធានី Washington តែម្ដងនៅសកម្មភាពធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរដែលគេនឹងទៅធ្វើនៅអីម្ដុំសេតវិមាននៅម្ដុំវិមានរដ្ឋសភានៃសហរដ្ឋអាមេរិកនៅរដ្ឋធានី Washington នេះដែលមានលោកមួងណារ៉េតជាមួយនឹងលោកតាំងសារដានាំមកជូនលោកអ្នកនាងផ្ទាល់តែម្ដងនៅសកម្មភាពនិងរូបភាពធ្វើបាតកម្មពីទីនោះបាទឥឡូវនេះខ្ញុំងាកមកផ្សាយជូនព័ត៌មានដែលចេញពីខេត្តបាត់ដំបងវិញម្ដងមេភូមិនៅស្រុកកំរៀងខេត្តបាត់ដំបងបានទូរស័ព្ទបង្ខំឲ្យប្រជាពលរដ្ឋមួយគ្រួសារចេញទៅបោះឆ្នោតនៅថ្ងៃស្អែកនេះហើយថាប្រសិនបើមិនទៅបោះឆ្នោតទេសមត្ថកិច្ចនឹងចាប់ខ្លួនជាមិនខានមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាសកម្មភាពនេះគឺជាការគំរាមកំហែងដល់អ្នកបោះឆ្នោតដោយខុសច្បាប់ហើយពលរដ្ឋមានសិទ្ធិប្តឹងទៅគណៈកម្មាធិការជាតិសំទុះគណៈកម្មការរៀបចំការបោះឆ្នោតឃុំឲ្យចាត់វិធានការលើជននោះលោកវ៉ែនសុមេតមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋមួយគ្រួសារនៅស្រុកកំរៀងដែលរងការគំរាមកំហែងនោះកំពុងព្រួយបារម្ភពីសវត្ថិភាពផ្ទាល់ខ្លួនហើយពួកគាត់ក៏មិនទាន់សម្រេចចិត្តថានឹងទៅបោះឆ្នោតឬមិនទៅបោះឆ្នោតនៅឡើយទេប្រជាពលរដ្ឋភូមិអូដាឃុំបួស្រុកកំរៀងលោកសឹងហៀងឲ្យដឹងនៅថ្ងៃទី28កក្កដាថាមេភូមិអូដាឈ្មោះចែមវ៉ាន់ធឿនបានទូរស័ព្ទប្រាប់ភរិយារបស់លោកនៅព្រឹកថ្ងៃទី28កក្កដាថាឲ្យនាំសមាជិកគ្រួសារទៅបោះឆ្នោតទាំងអស់គ្នាបើមិនដូច្នេះទេនៅក្រោយពេលបោះឆ្នោតសមត្ថកិច្ចនឹងទៅចាប់ខ្លួនស្វាមីអ្នកស្រីចាក់ជាមិនខានលោកបន្ថែមទៀតថាមេភូមិរូបនេះក៏បានគំរាមភរិយារបស់លោកមិនឲ្យបញ្ចេញព័ត៌មាននេះទៅឲ្យអ្នកក្រៅបានដឹងជាដាច់ខាតអឺខ្ញុំពិតជាមិនសប្បាយចិត្តទេក្រោយពីបានឮសម្លេងហើយក៏ខលបោបែបហ្នឹងដោយសារទោះបីគាត់ថាជាបំណងល្អក៏ដោយទោះបីយ៉ាងណាក៏ខ្ញុំមិនសប្បាយចិត្តទោះក្នុងលក្ខណៈនេះគាត់ថាជាបំណងល្អប៉ុន្តែក្នុងការលក្ខនៃបង្កប់នៃការគម្រាមកំហែងអញ្ចឹងគឺខ្ញុំមិនសប្បាយចិត្តសោះហ្មងហើយធ្វើការភ័យខ្លាចតិចដែរដល់ពេលអញ្ចឹងវាយើងមានការភ័យខ្លាចតិចដែរហើយចាក់ទៅនឹងហ្នឹងហើយពីគ្រោះខ្ញុំនៅមានជាប់បណ្ដឹងជាមួយកោជបជាមួយគណៈកម្មការរៀបចំគំបួរបោះឆ្នោតគំបួរផងគេបានប៉ណ្ងខ្ញុំមកករណីតាក់ទងនឹងមរៀមដីសាដែរដល់ពេលនេះក៏ខលមកអញ្ចឹងគាត់លើកអំពីបញ្ហាដែរខ្ញុំបានជាប់ប៉ណ្ងហ្នឹងហើយគេចូលឲ្យខ្ញុំចេញបោះឆ្នោតអញ្ចឹងវាស្របពេលនឹងស្មើនឹងការគម្រាមហែងតាក់ទងនឹងអភិបណ្ងហ្នឹងដែរតាក់ទងនឹងបញ្ហានេះមេភូមិអូដាលោកចែមវ៉ាន់ធឿនទទួលស្គាល់ថាលោកពិតជាបានទូរស័ព្ទទៅភរិយារបស់លោកសឹងហ៊ានប្រកាសមែនប៉ុន្តែលោកអះអាងថានេះគ្រាន់តែជាបំណងល្អដែលកើតចេញពីសេចក្តីស្រឡាញ់ក្នុងនាមអាជ្ញាធរភូមិនិងប្រជាពលរដ្ឋរបស់ខ្លួនប៉ុណ្ណោះដោយមិនមានការពាក់ព័ន្ធនឹងបញ្ហានយោបាយនោះឡើយខ្ញុំទេអត់បានទេដើម្បីបំភ័យបងប្អូនទេតែគ្រាន់ថាបើសិនជារឿងណាមានមិនល្អប៉ះទាជាមួយបងប្អូនខ្ញុំខ្ញុំគ្រាន់តែតែមានការចាប់អារម្មណ៍ខ្លាចបងប្អូនខ្ញុំមានបញ្ហាអីទៅយើងចេះតែជួយស្ទាក់ទប់ស្កាត់បញ្ហាដែលកើតឡើងនៅក្នុងមូលដ្ឋានចឹងណាបងអូអត់ទេបងសួរចរិតពួកវាមើលទៅវាដឹងថាចរិតខ្ញុំយ៉ាងម៉េចខ្ញុំដឹង
រឿងគោលការណ៍គេចង់និយាយថារឿងមួយចំនួនមិនងាយចេះតែនិយាយទេប៉ុន្តែយ៉ាងអានេះដើម្បីខ្លាចប៉ះទាដល់សេចក្តីសង្គមធម៌សាររបស់វាអញ្ចឹងណាទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាករណីនេះគឺជាការគំរាមកំហែងដោយអាជ្ញាធរមកលើប្រជាពលរដ្ឋព្រោះជាពាក្យសម្ដីដែលធ្វើឲ្យពលរដ្ឋមានការភ័យខ្លាចលោកយិនមេងលីបញ្ជាក់ទៀតថាពលរដ្ឋមានសិទ្ធិប្តឹងមេភូមិរូបនេះទៅគណៈកម្មការរៀបចំការបោះឆ្នោតឃុំបួរដើម្បីឲ្យចាត់វិធានការតាមផ្លូវច្បាប់បានអញ្ចឹងអ្នកដែលត្រូវគេចាប់គេចងគឺអ្នកដែលទៅគំរាមគេនឹងទេពីព្រោះអ្នកគំរាមគេអ្នកនឹងត្រូវមានទុកអញ្ចឹងមិនមែនអ្នកមិនទៅទេគឺអ្នកគំរាមអញ្ចឹងការធ្វើរបស់គាត់គឺជារឿងខុសច្បាប់ហើយគឺជារឿងខុសច្បាប់ហើយចំណុចនេះបើគាត់ប្តឹងអាចមានទុកដល់អ្នកគំរាមអញ្ចឹងសូមឲ្យអាជ្ញាធរទាំងអស់ហើយថ្ងៃនេះជាថ្ងៃសរទៀតជាថ្ងៃសរទៀតថ្ងៃទី28គេអត់ឲ្យមានសកម្មភាពអ្វីទាំងអស់នេះគឺជាសកម្មភាពមួយល្មើសនឹងខែអស់ទៀតបើយើងនិយាយបាទអញ្ចឹងសូមឲ្យគាត់បញ្ឈប់សកម្មភាពនឹងទៅទោះបីជាគំនិតរបស់គាត់ទុច្ចរិតក៏ដោយសុចរិតកុំឲ្យធ្វើអ្វីទាំងអស់នៅថ្ងៃនេះបាទសហគមន៍អន្តរជាតិនិងអង្គការសហប្រជាជាតិយល់ថាការបោះឆ្នោតនៅថ្ងៃទី29កក្កដានេះគឺជាការបោះឆ្នោតមិនស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យស្របគ្នានេះដែរពលរដ្ឋខ្មែរនៅក្រៅប្រទេសក៏ចាប់ផ្ដើមធ្វើបាតុកម្មនៅតាមបណ្ដាប្រទេសរបស់ពួកគេរស់នៅផ្សេងផ្សេងគ្នាប្រឆាំងទៅនឹងការបោះឆ្នោតនេះដែរដោយប្រទេសខ្លះធ្វើបាតុកម្មនៅថ្ងៃទី28និងប្រទេសខ្លះទៀតធ្វើបាតុកម្មនៅថ្ងៃទី29កក្កដាចំណែកឯគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏ជបកាលពីថ្ងៃទី27កក្កដាបានអំពាវនាវដល់គ្រប់គណៈបកនយោបាយបេក្ខជនភ្នាក់ងារគណៈបកនយោបាយអ្នកគាំទ្រគណៈបកនយោបាយនិងអ្នកគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានគ្រប់ប្រភេទឲ្យរក្សាភាពស្ងប់ស្ងាត់ចាប់ពីម៉ោង12យប់ថ្ងៃទី27រហូតដល់ម៉ោង12យប់ថ្ងៃទី29កក្កដាក៏ជបថានឹងមានវិធានការយ៉ាងម៉ឺងម៉ាត់ចំពោះសកម្មភាពទាំងឡាយណាដែលរំលោភលើច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របទបញ្ជានិងនីតិវិធីរបស់កជបក្រៅពីនេះកជបនិងអាជ្ញាធរក៏ហាមឃាត់ការលក់ដូរនិងពិសាគ្រឿងស្រវឹងនៅថ្ងៃសរនិងថ្ងៃបោះឆ្នោតនេះដែរដើម្បីទប់ស្កាត់អំពើហិង្សាការគំរាមកំហែងការបំផិតបំភ័យគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់សង្គមនិងបាតុភិបនានាដែលអាចបណ្ដាលមកពីការពិសាគ្រឿងស្រវឹងគ្រប់ប្រភេទខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីតើមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិដែលធ្លាប់តែចូលរួមបោះឆ្នោតហើយឥឡូវនេះត្រូវគេបំបិទសិទ្ធិមិនឲ្យចូលរួមបោះឆ្នោតនឹងតើមុនថ្ងៃបោះឆ្នោតមួយថ្ងៃនេះពួកគាត់ធ្វើអីហើយមានទស្សនៈបែបណាបាទឥឡូវនេះខ្ញុំនឹងសម្ភាសជាមួយនឹងអាយដាមអេងឆៃអៀងដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិខ្ញុំបាទសូមជម្រាបសួរអាយដាមបាទបាទជម្រាបសួរលោកជាពតបាទយ៉ាងមិនដែរធ្លាប់តែទៅចូលរួមបោះឆ្នោតរាល់អាណត្តិតាំងពីនៅគណៈបកភ្លើងទៀនរហូតមកដល់គណៈបកសង្គ្រោះជាតិឥឡូវនេះគេមិនអោយបោះឆ្នោតហើយយុបស្អាតនេះគឺជាយុបសដែលមនុស្សម្នានាំគ្នាគุยសម្រាប់ចិត្តថាតើទៅបោះឆ្នោតឬមិនទៅបោះឆ្នោតអ្នក
សង្គ្រោះជាតិយើងធ្លាប់ឃើញតាមបណ្ដាញសង្គមឯហើយនាំគ្នាថាបើសិនជាមិនមានគណៈបកដែលខ្លួនស្រឡាញ់ទេមិនទៅបោះឆ្នោតទេអីជាដើមចោះហើយពួកគាត់នឹងក៏មានការគំរាមកំហែងច្រើនណាស់នៅក្នុងប្រទេសកម្ពុជានឹងតើលោកអេងឆៃអៀងមានទស្សនៈបែបណាដែរដែលអង្គុយមើលពីក្រៅទៅនឹងសូមជឿមានប្រសាសន៍បាទបាទជាបឋមខ្ញុំសូមជម្រាបសួរប្រិមិត្តតែកងតាណាថាចរិយជាទីអ្នករលឹកបាទទុកតែងកាត់ទុកថាតទៅប្រទេសកម្ពុជាប៉ុន្តែថាខ្ញុំតែជាអ្នកយុបាយហើយប៉ុន្តែប្រុសនៅឯទីស្មុតនៅសារអាមេរិកនឹងគឺយើងអត់ទេស្គៀមទេគឺយើងអស់គ្នាបានតែមតិជប់ខ្ញុំនៅសារអាមេរិកតិចខ្ញុំនឹងទៅចូលរួមក្នុងមហាបដកម្មផ្នែកនៅសារអាមេរិកទៅមុខវិមានរដ្ឋាភិបាលសារអាមេរិកដើម្បីប្រឆាំងនឹងការបោះឆ្នោតហើយអ្វីបានយើងខាងក៏មុនយើងធ្លាប់ចូលរួមក្នុងការបោះឆ្នោតក្នុងនាមយើងជានយោបាយតែយើងចង់ឲ្យមានការអត់ទូពីដឹកនាំនៅប្រទេសកម្ពុជាតាមរយៈការបោះឆ្នោតហើយយើងទីទីនេះនឹងចូលរួមក្នុងការប្រគួតប្រជែងដើម្បីឲ្យមានការផ្លាស់ប្ដូរមួយដោយទីហើយនឹងការដូរពៀនប៉ុន្តែផលដល់ទេលោកហ៊ុនសែនក៏ដឹងថាជាប្រកបែគឺថានឹងដូររូបគាត់អញ្ចឹងគាត់ប្រើទីផ្សេងផ្សេងដោយគាត់ថាគាត់បានតក់ទឹកតក់ទឹកជាចប់ចាប់ធានបច្ចុប្បន្នខ្ញុំរំលាយបច្ចុប្បន្នខ្ញុំហើយតក់ទឹកជាខ្ញុំមិនឲ្យចូលទៅប្រគួតប្រជែងជាមួយគាត់អញ្ចឹងអាតែមិននេះដែលធ្វើឲ្យពួកយើងថាយើងអាចចូលយកបានទេព្រោះប្រទេសកម្ពុជាជាប្រទេសរបស់យើងអស់គ្នាមិនមែនជាប្រទេសរបស់លោកហ៊ុនសែនទេចឹងហើយបានជឿគេចាប់លោកជាគឹមសិក្សាគេរំលាយគណៈបកជាតិបានឹងពួកយើងអស់គ្នាជាប្រទេសគឺយើងបានខំតស៊ូតិតាមទេចឹងលើឆាកជាតិឆាកអន្តរជាតិដើម្បីប្រឆាំងនឹងការបះឆ្លាយហើយចុងក្រោយនេះគឺយើងសូមពានាឲ្យបងប្អូនជនរួមជាតិទាំងអស់ចូលរួមមួយនឹងតាមដំណងគណៈបសុជាតិតកម្មជនគណៈបសុជាតិសូមគុំទៅកាន់កាយឡ័យបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំនេះព្រោះយាទាំងឲ្យថាថ្ងៃទី29ខែកក្កដានេះគឺជាថ្ងៃដែលលោកតែសម្រាប់ចិត្តតៃនៅកັບតែយុគ25ឆ្នាំអញ្ចឹងសូមឲ្យបងប្អូនជនរួមជាតិគុំទៅចូលរួមកតែកម្ពុជាយើងត្រូវចូលរួមជាមួយនឹងបងប្អូនខ្មែរនៅឯនេះស្ពតចូលរួមជួយសហគមន៍អន្តរជាតិដោយបងប្អូនឃើញស្រាប់ហើយគឺសហគមន៍ជាតិប្រទេសលោកខាងលិចប្រទេសសេរីបានជាពលរបស់គេហើយគេមិនទួលស្គាល់ការបោះឆ្នោតទេគេពុតកិច្ចការឲ្យទៅការបោះឆ្នោតផ្សេងផ្សាយរបស់លោកហ៊ុនសែនទេព្រោះគេដឹងថាការបោះឆ្នោតកម្ពុជាជាការបោះឆ្នោតគ្រប់កិច្ចដែលអ្នកវិភាគបានចាត់ទុកអាចការស្ដាប់ចិត្តតែនៅកម្ពុជាអញ្ចឹងសូមបងប្អូនចូលរួមគុំតាក់ស្លុតគុំខ្លាចគុំចាញ់ស្ដុតពួកជនដាច់ការយើងដឹងហើយថាពួកជនដាច់ការដូចដាច់គុណពុតទិញលោកមានសង្កេតការបច្ចុប្បន្នថាតាកពុតជនការគេខ្លាចគេខ្លាចគេនឹងបាក់ខ្លាចឥឡូវនេះដើម្បីគេទប់ទល់នឹងកំផ្លាចរបស់គេគេបានបបាក់ជើងបកំយើងពុទ្ធភ័យយើងឲ្យយើងទៅបោះឆ្នោតឥឡូវនេះយើងទៅចូលរួមនរអស់គ្នាដើម្បីដកអំណាចអាចារ្យ
ដើម្បីបញ្ចប់ទៅគប់ពតកាប់ខ្លាចសូមបងប្អូនចិត្តថាក្រោយពុតខាច់ស្ដារនេះរបបហ៊ុនតែននឹងឯកោហើយនឹងឯកោហើយហើយបកបោកបកគាត់ដូចគុតគតេជលោកនេះសន្តិការនឹងឯងខ្ញុំគ្រប់គ្រងសន្តិការរបស់លោកគឺថាយ៉ាងយូរឆ្នាំ2019គឺរបបលោកហ៊ុនសែនត្រូវតែទទួលទុកព្រោះជាតិនឹងឯងថាសេដ្ឋកិច្ចនៅប្រទេសកម្ពុជាយើង2ភាគ3ពឹងទៅលើសហគមន៍អន្តរជាតិហើយសហគមន៍អន្តរជាតិដែលជួយទ្រទ្រង់សេដ្ឋកិច្ចផ្នែកបច្ចុប្បន្ននេះគឺបដាប្រទេសតត្រីទុកផ្លិចមានសហគមន៍អឺរ៉ុបមានសហរដ្ឋអាមេរិកមានពុទ្ធនិងបដាប្រទេសតរីមួយទៀតហើយកាលណាតែគុំអន្តរជាតិគេមិនចូលស្គាល់លទ្ធផលនៃការបោះឆ្នោតគេក៏ចូលស្គាល់តែបាល់តែកត្តាការបោះឆ្នោតដូចជាជាមួយគ្នានឹងដែរអញ្ចឹងអ្វីត្រូវការផ្លាស់ប្ដូរត្រូវការផ្លាស់ប្ដូរដូច្នេះពេលនេះខ្ញុំសូមពេលនេះដល់ទទួលដល់ប្រពន្ធជនជាតិអស់គឺយើងរក្សាមរៀបដៃរបស់យើងគុំទៅទៅលក់ទឹកតាមដែលលោកហ៊ុនតែតែចង់ឲ្យជឿលក់នៅថ្ងៃទី29ស្អីនេះគឺយើងរួមគ្នាទាំងអស់គ្នាប្រទេសកម្ពុជាយើងនឹងមានចិត្តដៃឡើងវិញប្រទេសកម្ពុជាយើងមានការគ្រប់គ្រងមនុស្សពេញលេញប្រទេសកម្ពុជាយើងនឹងមានការអត់ពត់ហើយជឿអស់រស់ទៅប្រកបដោយសេចក្ដីទាំងអស់គ្នាបាទសូមអរគុណអាដាមអេងឆៃអៀងហើយយើងក៏នឹងជួបគ្នាជាបន្តទៅបន្តទៅទៀតជាពិសេសអាដាមមានប្រសាសន៍ថានឹងទៅចូលរួមបាតកម្មនៅរដ្ឋធានី Washington នេះហើយយើងក៏មានអ្នកយកព័ត៌មាន2រូបរបស់យើងគឺលោកមួងណារ៉េតនិងលោកតាំងសារដាក៏ទៅយកព័ត៌មានផ្ទាល់ហើយយើងក៏នឹងផ្សាយផ្ទាល់ពីទីនោះតែម្ដងគឺចាប់ផ្ដើមពីពេលនេះរហូតដល់ម៉ោង12កណ្ដាលត្រៀតម៉ោងនៅប្រទេសកម្ពុជាដូច្នេះខ្ញុំបាទសូមលាអាដាមតែត្រឹមនេះសិនបាទបាទសូមអរគុណសូមជម្រាបលាបាទបាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះងាកមកវាគ្មិនពិសេសរបស់យើងនៅក្នុងបន្ទប់ស្ទូឌីយោរបស់យើងវិញតែម្ដងបាញ់មិញនេះខ្ញុំបាទបានឮសង្ឃដីការបស់បដិជ្ជគុណប៊ុតប៊ុនតិញហើយយើងនឹងឮដីការបស់បដិជ្ជគុណជាបន្តទៅទៀតក្នុងការផ្សាយពិសេសរបស់យើងទាំងថ្ងៃនេះទាំងថ្ងៃស្អែកហើយនឹងយប់ថ្ងៃស្អែកផងបាទឥឡូវនេះខ្ញុំចង់ឮប្រសាសន៍របស់លោកប៉ាងុនទៀងវិញម្ដងលោកប៉ាងុនទៀងមានមុនពេលរបស់ឆ្នោតនេះខ្ញុំឃើញលោកប៉ាងុនទៀងនឹងមានសកម្មភាពផលផុសណាស់នៅលើបណ្ដាញសង្គម Facebook ជាពិសេសគឺក្នុងការអំពាវនាវឲ្យប្រជាពលរដ្ឋនឹងសម្រេចសិទ្ធិរបស់ខ្លួនក្នុងការទៅបោះឆ្នោតឬមិនទៅបោះឆ្នោតនឹងតែម្ដងឥឡូវនេះនៅរាត្រីចុងក្រោយដែលមនុស្សម្នាភាគច្រើនកំពុងតែពិចារណាថាស្អែកទៅឬមិនទៅនេះលោកប៉ាងុនទៀងមានទស្សនៈយោបល់បែបណាដែលសូមជឿញបាទបាទជំរាបសួរអញ្ចឹងជួនចាំបត់ឲ្យថ្វាយបង្គំព្រះអង្គបន្តបន្ទីចំពោះខ្ញុំតាំងអ្នកគាំទ្រគណៈបព្វជិជនកម្ពុជាដែលកំពុងកាន់អំណាចហើយទាំងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិដែលជាគណៈបព្វប្រឆាំងតំណាងដោយឆន្ទៈប្រជាប្រដ្ឋប្រមាណជា3លាននេះហើយត្រូវបានរំលាយនោះខ្ញុំមើលទាំងពីរក្រុមសត្វតែមានហេតុផលដូចគ្នាដែលដែលប្អိုက်លើហេតុផលមិនគួរទៅបោះឆ្នោតទាំងអស់ទាំងគណៈបក្សទាំងអ្នកគាំទ្រគណៈបព្វជិជនទាំងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិហេតុផលទី1សម្រាប់អ្នកគាំទ្រគណៈបព្វជិជនអ្នកគាំទ្រគណៈបព្វជិជនកាលណាយើងទៅបោះឆ្នោតយើងចង់បានឈ្នះបាទប៉ុន្តែនានាក៏ដឹងដែរថាការបោះឆ្នោតនេះអត់មានដៃគូប្រកួតប្រជែងគណៈបព្វជិជននឹងឆ្នះអូតូម៉ាទិចហើយដូច្នេះបើសិនជាសំខាន់ផុតត្រង់តែឆ្នះតើមានអ្នកគ្រប់គ្រងប្រមាណដើម្បីបំពេញភារកិច្ចរបស់គាត់វាជាហេតុផលមួយប៉ុន្តែបើសិនជាក្នុងគោលដៅថាទៅបោះឆ្នោតដើម្បីឆ្នះចង់ឲ្យគណៈបកខ្លួនឆ្នះអញ្ចឹងអ្នកដែលគ្រប់គ្រងគណៈបកកម្មាណាចដែលគេមើលឃើញដឹងតែឆ្នះហើយអាហ្នឹងបើសិនជាគាត់មិនបាច់ទៅក៏
ក៏ជាហេតុផលមួយសមរម្យណាក៏អាច justify ក៏អាចបញ្ជាក់ជាមួយនឹងមួយគាត់ឯងគាត់ថាគង់ឈ្នះទេមិនបាច់ទៅទេហើយវាអត់មានដៃគូប្រកួតទេអានឹងវាហេតុផលមួយដែរពីរសិលាក៏ឈ្នះដែរដឹងហើយចំណុចទី2អ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិក៏ដូចគ្នាដោយសារបេះដូងរបស់ខ្លួនឯងជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយត្រូវបានគេផាត់ចេញពីបញ្ជីដោយអយុត្តិធម៌ដូច្នេះបើសិនជាគាត់ទៅបោះឆ្នោតហ្នឹងបានថាគាត់គំត្រូលនៃអាទាំងវើផាត់ចេញរបស់គណៈបកគាត់ហ្នឹងចេញពីវិជីគំត្រូលនៅអង្គអាយុធរហ្នឹងចេញហើយនៅតែបោះឆ្នោតទៀតហ្នឹងវាអញ្ចឹងអញ្ចឹងគាត់ត្រូវសួរខ្លួនឯងថាគាត់គួរទៅអត់បាទហើយចំណុចមួយទៀតដែលខ្ញុំមើលអ្នកគំត្រូលប្រជាប្រដ្ឋជាទូទៅទាំងអ្នកជាពិសេសអ្នកគំត្រូលគណៈបកកាលណាហើយនៅអ្នកគំត្រូលគណៈបកសង្គ្រោះជាតិគួរទៅយល់ថាថ្មីថ្មីនេះយើងឃើញកន្លងមកនេះគឺសម្ដេចយុរ៉ន់ទៅគម្រាមហើយការគម្រាមហ្នឹងមិនមែនគម្រាមតែអ្នកប្រឆាំងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិគឺគម្រាមជាទូទៅឧទាហរណ៍គម្រាមរឿងនំបញ្ចុកតែស្មើតែអ្នកលក់នំបញ្ចុកសិតតែអ្នកគណៈបក្សប្រឆាំងអ្នកលក់នំបញ្ចុកសិតតែអ្នកក្រហើយជីវភាពនៅទាបហើយពួកគាត់នឹងគណៈបក្សប្រជាជនតែងតែអះអាងថាសមាជិករបស់ខ្លួនមានប្រមាណជា5លាននាក់ហើយបើយើងមើលសច្ចនករនៃប្រទេសកម្ពុជាប្រជាពលរដ្ឋសង្កត80%ជាងជាអ្នកក្រហើយយើងថាភាគច្រើន80%ជាកសិករឯឡើងឡាអញ្ចឹងមានន័យថាក្នុងចំណោមអ្នកក្រហ្នឹងក៏មានខាងគណៈបព្វជិជនក៏មានខាងគណៈបប្រឆាំងដែរប៉ុន្តែសម្រាប់យុរ៉ន់ទៅគឺគម្រាមជាទូទៅហើយចំណុចទាំងអស់ហ្នឹងដែលខ្ញុំចង់ទីការចាប់អរំប៉ុន្តែចំណុចមួយទៀតដែលខ្ញុំចង់ទីការចាប់អរំយើងសាកសម័យមើលពេលយើងទៅញ៉ាំអាហារហើយពេលយើងចែកដល់យើងញ៉ាំចំអាហារខ្លាំងខ្លាយយើងថាអង្គរផ្លាស្ទិកអីយើងក៏ខ្លាំងខ្លាយបើយើងញ៉ាំចូលទៅក្នុងពោះទៅតែយើងបារម្ភអីមិនយើងភ័យអីមិនឬក៏ពេលខ្លះយើងទៅផ្សារយើងទិញរបស់របរយើងចង់បានរបស់មួយដែលវាពិតប្រាកដដែលវាត្រឹមត្រូវអីចឹងស្អាតដល់ឲ្យលុយគេអួតថាអាហ្នឹងរបស់ស្រីណារបស់វា original អញ្ចឹងដល់ពេលទិញឲ្យលុយគេហើយយកមកផ្ទះគេប្រាប់ថាអាហ្នឹងខ្លាំងខ្លាយតែយើងវាខកចិត្តយ៉ាងម៉េចហើយចាត់តំណមតែប្រទេសជាតិមួយដែលអាចនឹងមានរដ្ឋាភិបាលមួយคล้ายៗតាមរយៈការបោះឆ្នោតคล้ายៗហើយយើងមើលការបោះឆ្នោតនេះតាមសហគមន៍អន្តរជាតិតាមសហគមន៍ជាតិគេចាត់ទុកថាជាការបោះឆ្នោតคล้ายๆអញ្ចឹងពេលដែលប្រទេសជាតិមួយនឹងបានគណៈរដ្ឋាភិបាលមួយคล้ายๆតើប្រជាពលរដ្ឋនឹងខកចិត្តអ្វីហើយតើវាគ្រោះថ្នាក់អ្វីសម្រាប់សុខភាពសម្រាប់សង្គមបាទអរគុណលោកប៉ាងួនទៀងការវិធីផ្សាយរបស់យើងមួយម៉ោងសម្រាប់ការផ្សាយនៅលើបណ្ដាញសង្គម Facebook នេះហើយនឹងលើវិទ្យុនេះគឺចប់តែត្រឹមនេះក៏ប៉ុន្តែដូចខ្ញុំបាទបានជម្រាបពីខាងដើមចប់ពីកម្មវិធីមួយម៉ោងនៃការផ្សាយវិទ្យុនេះទៅលោកអ្នកនាងសូមមេត្តានៅបន្តយើងបិទកម្មវិធីនេះសិនហើយយើងនឹងបើកកម្មវិធីថ្មីដែលជាកម្មវិធីទូរទស្សន៍របស់អាស៊ីសេរីយើងនឹងផ្សាយបន្តរហូតដល់ម៉ោង12កណ្ដាលអាធ្រាត្រម៉ោងនៃប្រទេសកម្ពុជាហើយបន្ទាប់ពីខ្ញុំបាទដែលជាអ្នកសម្របសម្រួលក្នុងនីតិវិទ្យុនេះទៅគឺមានលោកមួងណារ៉េតបន្ទាប់មកទៀតគឺអ្នកស្រីសុជីវីហើយខ្ញុំបាទក៏នឹងចូលខ្លួនម្ដងទៀតចាប់ផ្ដើមពីម៉ោង10កន្លះរហូតដល់ម៉ោង12កណ្ដាលត្រៀតបាទដូច្នេះសម្រាប់ពេលនេះខ្ញុំបាទជន់ចាត់បុតព្រមទាំងក្រុមការងាររបស់អាស៊ីសេរីទាំងអស់សូមអរគុណលោកអ្នកនាងដែលបានចំណាយពេលស្ដាប់ការផ្សាយរបស់យើងមួយម៉ោងកន្លងទៅនេះកម្មវិធីយើងនឹងបន្តទៅទៀតដូចខ្ញុំបាទបានជម្រាបនៅពេលបន្តិចទៀតនេះបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា